ប្រកាសចូលកាន់តំណែងអភិបាលអភិបាលរងស្រុកត្បូងឃ្មុំថ្មីអភិបាលខេត្តត្បូងឃ្មុំណែនាំឲ្យសាមគ្គីគ្នាយកចិត្តទុកដាក់អនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពជាពិសេសបង្ក្រាបភៀមភ្លាមនៅជនអាកតេដែលចង់ឲ្យកម្ពុជាធ្លាក់ក្នុងភ្លើងសង្គ្រាមអភិបាលខេត្តត្បូងឃ្មុំអេឧត្តមបណ្ឌិតជីមច័ន្ទសោភ័ណ្ឌនៅរសៀលថ្ងៃទី10ខែមេសាឆ្នាំ2019នេះអញ្ជើញប្រកាសឲ្យចូលកាន់តំណែងជាផ្លូវការអភិបាលរងស្រុកត្បូងឃ្មុំថ្មីដោយមានការចូលរួមពីប្រធានក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តមន្ត្រីអង្គភាពជុំវិញខេត្តមន្ត្រីរាជការនិងប្រជាពលរដ្ឋប្រមាណយ៉ាងច្រើនកុះករលោកប៊ូនសេងសុវិជានាយកអតីតចាត់ការធនធានមនុស្សសាលាខេត្តត្បូងឃ្មុំបានអានសេចក្តីប្រកាសតែងតាំងឲ្យចូលកាន់តំណែងនៅថ្ងៃនេះគឺលោកសេងសុខឿនពីអភិបាលរងស្រុកមកកាន់ជាអភិបាលស្រុកត្បូងឃ្មុំជំនួសអាយុដំកេងប៊ុនណាត្រូវបានដំឡើងឋានៈទៅជាអភិបាលរងខេត្តត្បូងឃ្មុំជាមួយគ្នានេះក៏មានការតែងតាំងលោកជើអានជាអភិបាលរងស្រុកផងដែរនាឱកាសនោះបន្ទាប់ពីទទួលត្រារួចហើយលោកសេងសុខឿនអភិបាលស្រុកទៅឡើងកាន់តំណែងថ្មីនឹងលោកជើអានបានបដិញ្ញាចំនួន5ចំណុចក្នុងនោះរួមមាន1អនុវត្តឲ្យបានជាដាច់ខាតនៅរាល់គោលនយោបាយច្បាប់សារាចរណែនាំលិខិតបទដ្ឋាននានានៃរាជរដ្ឋាភិបាលអាជ្ញាធរខេត្តនិងអនុសាសន៍ណែនាំនានារបស់ថ្នាក់ដឹកនាំ2ពង្រឹងសាមគ្គីភាពផ្ទៃក្នុងជួរគណៈអភិបាលនិងមន្ត្រីក្រមអវ័តឲ្យបានល្អប្រសើរបង្កើនទំនាក់ទំនងឲ្យបានស្អិតរមួតជួយយកអាសាគ្នាទៅវិញទៅមកជាមហាគ្រួសាររដ្ឋបាលស្រុកដ៏កក់ក្ដៅ3សហការបំពេញការងារឲ្យបានល្អប្រសើរជាមួយក្រសួងស្ថាប័នថ្នាក់ជាតិមន្ទីរអង្គភាពជំនាញជុំវិញខេត្តការិយាល័យអង្គភាពជំនាញជុំវិញស្រុក4ចោកចិត្តទុកដាក់អស់ពីកម្លាំងកាយចិត្តក្នុងការបំពេញការងារស្មោះត្រង់បម្រើជាតិមាតុភូមិដោយឈរលើគោលការណ៍តម្កល់ផលប្រយោជន៍ជាតិជាធំ5ខិតខំអភិវឌ្ឍមូលដ្ឋាននិងផ្ដល់សេវាជូនប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរក្នុងគោលបំណងលើកកម្ពស់ជីវភាពរស់នៅកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌបានលើកឡើងថាការប្រកាសតែងតាំងចូលកាន់មុខតំណែងនេះវាជាបែបបទនីតិវិធីបានកំណត់ក្នុងច្បាប់ហើយត្រូវបានយកមកអនុវត្តក្នុងប្រព័ន្ធរដ្ឋបាលសំដៅធ្វើយ៉ាងណាឲ្យការគ្រប់គ្រងដឹកនាំរដ្ឋបាលកាន់តែមានប្រសិទ្ធភាពក្នុងការឆ្លើយតបនឹងតម្រូវការនៅមូលដ្ឋានឯឧត្តមបណ្ឌិតអភិបាលខេត្តបានស្នើឲ្យលោកអភិបាលស្រុកក្នុងនាមប្រធានគណៈបញ្ជាការឯកភាពស្រុកត្រូវរក្សាសន្តិភាពឲ្យខណ្ឌតែបានក្នុងនោះសន្តិសុខសណ្ដាប់ធ្នាប់ត្រូវធានាឲ្យបានជូនប្រជាពលរដ្ឋពិសេសជនត្រូវមានចំណាត់ការភ្លាមៗទៅលើអកតេមួយចំនួនតូចដែលមានគំនិតអាក្រក់កំពុងធ្វើនិងបន្តធ្វើទៅលើគ្រប់រូបភាពចង់ផ្ដួលរាជរដ្ឋាភិបាលកម្ពុជាធ្វើឲ្យប្រទេសធ្លាក់ក្នុងភ្លើងសង្គ្រាមក្នុងចំណុចនេះឯឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណ្ឌបានក្រើនរំលឹកដល់លោកអភិបាលរងស្រុកថ្មីត្រូវសហការជាមួយលោកមេឃុំមេភូមិត្រូវក្តាប់ឲ្យបានជនអកតេទាំងនេះដែលមានសកម្មភាពក្នុងទឹកដីស្រុកត្បូងឃ្មុំដោយចាត់ការជាបន្ទាន់កុំឲ្យជនទាំងនេះបង្កចលាចលធ្វើឲ្យអសន្តិសុខក្នុងភូមិឃុំស្រុកខេត្តក៏ដូចជាទូទាំងប្រទេសជាមួយគ្នានេះផងដែរអាយុដ៏មនិតជាមច័ន្ទសោភ័ណ្ឌក៏បានធ្វើការណែនាំឲ្យលោកអភិបាលស្រុកថ្មីត្រូវសហការគ្នាសាមគ្គីគ្នាដើម្បីដឹកនាំការងារក្នុងស្រុកឲ្យទទួលបានជោគជ័យជាពិសេសត្រូវយកចិត្តទុកដាក់អនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពបញ្ចប់ឲ្យបាននូវបញ្ហាលបែងស៊ីសងនិងបទល្មើសគ្រប់ប្រភេទឲ្យមានប្រសិទ្ធភាពព្រមទាំងយកចិត្តទុកដាក់ចំពោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាបំផុសឲ្យសិស្សានុសិស្សនិងប្រជាពលរដ្ឋឲ្យចេះស្រឡាញ់បរិស្ថានសម្អាតអនាម័យជុំវិញស្រុកត្បូងឃ្មុំនិងបំពេញឲ្យបាននូវតម្រូវការចាំបាច់របស់ពលរដ្ឋក្នុងនាមជាអាណាព្យាបាលរបស់បងប្អូន។